អេនិយាយថាខ្ញុំនេះទៅពេលដេញវាយ Granger ហ្នឹងមិនដឹងថាជាកម្មអីណាទៅវាយ Granger ហើយហ្នឹងនឹងតែគេវាយងាប់វិញហើយខាង enemy ហ្នឹងគាត់ថាត្រូវមកត្រូវពេលល្អម៉េចអត់ទៅពេលតែយើងដេញវាយ Granger ហើយណាអត់ខ្វះទេ enemy នេះមកដល់ភ្លាមភ្លាម។ អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច? Harith Golan Harith យើងមកនេះប៉ះជាមួយនឹង Granger ផងដែរធម្មតាទេ Granger នេះគេរៀងមាន damage រៀងមានតែមជាងយើងនៅ early game តិចណាអញ្ចឹងហើយទៅយើងត្រូវតែមានតែងមកចាំជួយជាជំនួយដូចគ្នាផងដែរហើយ Granger នេះយើងដេញតេះតេះឈាមនឹងឡើងលោឈាមដល់មានអីដល់សិធានគេតម្លាក់ RT មកដល់ងាប់បាត់តាមការពិតទៅ game នេះយើងលេង4ទៅនឹង5ទេដោយសារតែ Ling Jungle ខាងយើងនឹង AFK បាត់ហើយប៉ុន្តែដោយសារតែខ្ញុំហើយនឹងគ្នាយើង3នាក់ទៀតនឹង share surrender នាំគ្នាលេង4ទៅ5ទៅក៏ប៉ុន្តែ Ling នេះគេ farm បាននេះបានគេអត់សូវវាយក៏ប៉ុន្តែគេ farm បានកន្លែងនេះគេគេស៊ីបានជាមួយនឹង Granger មកខីហើយមានអីនេះគ្នាគេ rotate មកលឿនដូចព្យុះហ្គេមរបស់យើងនឹងទើបតែ4នាទីគុំតែខ្ញុំនេះ rotate មកដល់ mid lane ចូលជា rotate មកហើយជួប enemy ដេញវាយយកបណ្ដោយកន្លែងនេះដេញវាយចលចឡើងហ្នឹងក្រករបស់យើងហ្នឹងក៏ស៊ីបានមកខីយើងក៏ខែកទេនេះវាយតទៀតក្រកក៏ស៊ីមកខីទៀតយើងអត់លិតដោយសារតែយើងខឹងនឹងការ rotate មកបានខៀណាយើងក៏ដេញវាយតជាមួយនឹង Susin ក្នុង thread បណ្ដោយមិនអីទេទោះជាមិនបានខៀក៏យើងបានជាមួយនឹង blue buff មួយដែរ ស្អីគេ? បន្ទាប់ពីយក blue buff បានហើយហ្នឹងយើងក៏ថាដើរទៅវិញហើយកន្លែងនេះយើងមក clear lane clear ធម្មតាណា clear lane clear Susin គេមកនៅក្រកយើងដាក់ជាងមួយតែហក់ទៅវាយដាក់បានមកខៀហើយអត់ទៀតយើងវាយគ្នា team fight ចិត្តស៊ីធានរបស់យើងនឹងគ្មានបានគេគ្មានបានអីទេដោយសារតែស៊ីធាននេះគេពាក់ជាមួយនឹង Sky Super ណាចឹងហើយទៅបើសិនជាយើងចង់បាន kill ហ្នឹងមិនមែនជាការងាយស្រួលទេដោយសារតែ Sky Super នេះផ្ទុះដល់កហើយនេះគឺជាកន្លែងដែលយើងដេញវាយ Granger ងាប់ហើយហ្នឹងគេវាយយើងងាប់វិញណាហើយកន្លែងមិញទៅគេ rotate មកវាយយើងងាប់ហើយកន្លែងនេះគេអត់មាន rotate មកវាយយើងងាប់ទេដោយសារយើងក្រាក់ទេវាយគេក្នុង turret មិនទេ turret បាញ់ផង Granger បាញ់ផងបកាច់របស់គេវិញ។ អញអស់និយាយមក ធម្មតាទេយើងលេងកាចពេកអញ្ចឹងហើយជួបវាយជួបវាយមានអីគេនៅក្នុង turret ក៏ក្រែទេវាយគេកើតដែរអស់និយាយដល់ពេលអញ្ចឹងទៅមិនដឹងថាបន្ទោពីណាណាអញ្ចឹងមានតែបន្ទោខ្លួនឯងព្រោះអីគេមានបានប្រើយើងឲ្យចូលទៅវាយគេណាយើងចូលទៅខ្លួនឯងតា អើយអញទ្រាំបានទេអញដាក់ក្បាលមកកំប៉ុងទឹកលើអញ អូមើលម៉ែមើលម៉ែមើលម៉ែដល់លៀងមួយស្មើជាមួយនឹងហាយ៉ាណោះហើយយើងនេះដើរចូលទៅជួយលៀងវាយហាយ៉ាណាបឺហើយរត់របស់យើងមកហ្គេមនេះកាន់តែលេចហ្គេមហ្នឹង damage កាន់តែឈឺផងដែរនិយាយថាបើសិនជាក្រែកទេវាយគេវិញមិនទាន់អស់មកកទេផងយើងនេះយកបានមកខៀបាត់ចាំមើលក្រែងចឹកកន្លែងនេះយើងដាក់កទេមួយយើងដាក់ skill ទី1 skill ទី2បឺ S now ថាដើរទៅ clear lane មិនអីសរងស្អុយនេះប៊ីហក់ខោក្បាលណាមានអីគាត់តែឃើញចឹងហើយខឹងមួម៉ៅបដហក់ខោក្បាលយើងហើយចង់រត់ទៅណាសរងស្អុយស្លាប់ទៅហ្គេមនេះមិនដឹងថា enemy នឹងយក hero ស្អីមកទប់យើងទេដោយសារតែ Harith យើងនេះដើម្បីច្រើនខ្លាំងមែនតើហើយមកធីតាតែងរបស់គេនេះគាត់ទៅចូលមកមកពុះដាច់បាយមើល Susin វិញនេះកន្លែងនេះយើងហក់ទៅដាក់មួយក្រែកទេមួយស្គីពីស្គីពាវ Victory!